បាទអញ្ញាតគ្រប់ជំរាបសួរដល់ថ្ងៃដល់លោកស្រីនិងកញ្ញាទូទាំងជនអននិយមតាមដានទស្សនាវីដេអូខ្ញុំថ្ងៃនេះយើងមានចម្រឹងសំយោគមកគ្រឿងប៉ុណ្ណាបាទ15កៃឆ្នាំ96តែម៉ាស៊ីន02បាទម៉ាស៊ីនដូរថ្មីហើយបាទឡាស្អាតតែម្ដងបាទម៉ាស៊ីន02ឡាស្អាតលេងស្មាច់មុខហើយទៀតប៉ុណ្ណាបាទលេងស្មាច់មុខហើយទៀតបាទឡាស្អាតតែម្ដងបាទម៉ាស៊ីន02របស់យើងបាទឡាស្អាតប៉ុណ្ណាបាទឡាស្អាតអត់មានកន្លែងទាស់ទេបាទឡានេះប្រវត្តិនៃឡានរបស់យើងបាទដឹកសិស្សសាលាប៉ុណ្ណាបាទដឹកសិស្សសាលានៅភ្នំពេញយើងនឹងទេបាទលេងប៉ុណ្ណាមុខហើយស្អាតចំដងឥឡូវយើងមកទស្សនាបាទមកជុំបាទជាមួយនឹងពលភាកនៃឡានរបស់យើងនេះដែរបាទសាលាអន្តរជាតិបាទនឹងឲ្យពិចារស្ដែងបាទ Paul L ចោស្នឹងនឹងឲ្យហ្នឹងប៉ុណ្ណាបាទឡានស្អាតប៉ុណ្ណាបាទឡានស្អាតដូចគ្នាចាក់ស្ដែងហ្នឹងបងប្អូនបាទឃើញចាក់ស្ដែងឡានគឺស្អាតចំដងហើយមានកន្លែងតោះទេបងប្អូនបាទកន្លែងតោះទេជាមួយនឹងពណ៌សបាទក្រវ៉ាត់ប្រភេទបាទពណ៌សក្រវ៉ាត់ប្រភេទគឺឡានដឹកសិស្សសាលាឡានស្អាត96ម៉ាស៊ីនធំបាទសម្រាប់បងប្អូននៅចង់បានបាទប្រភេទឡានម៉ាស៊ីនធំបាទឡានស្អាតហ្នឹងអាចទិលិតតំណមកបានបាទតម្លៃធូរថ្លៃមែនទែនបងប្អូនបាទតម្លៃធូរថ្លៃមែនទែនបាទចង់បាននេះអាចទិលិតតំណមកបានបងប្អូនបាទចង់បាននេះអាចទិលិតតំណមកបានទានឡានស្អាតជូនបាទទៅទៅនៅយកទៅប្រើប្រាស់តែម្ដងបងប្អូនបាទនៅយកទៅប្រើប្រាស់តែម្ដងមិនបាច់រៀបចំតុបតែងទៀតទេចង់បានកាន់ព័ត៌មានកាន់ច្បាស់អាចទៅទៅបានជាមួយខ្ញុំនៅនឹងចំណងជើងបាទទាំងពីខ្សែបងប្អូនយើងបាទទានឡានស្អាតជូនប៉ុណ្ណាបាទទានឡានស្អាតជូនចង់បាននេះអាចទៅទៅបានតម្លៃពិសេសមែនទែនប៉ុណ្ណាបាទតម្លៃពិសេសមែនទែនកែងស្មាស៊ីននឹងឲ្យទានជូនបាទនៅទីទៅយកទៅប្រើប្រាស់បាទតំណងប៉ុនយើងបាទទានឡានស្អាតជូនហើយយកទៅប្រើប្រាស់តំណងប៉ុណ្ណាបាទយកទៅប្រើប្រាស់តំណងជាមួយនឹងឡានរបស់យើងឡានស្អាត